សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំ NARA ឥឡូវនេះខ្ញុំបានចូលមកបង្រៀនបងប្អូនមេរៀនមួយទៀតដែលតាក់ទងទៅនឹងចំណុចទី18នេះដែលគេពិពណ៌នាអំពី past simple tense positive មានន័យថាទម្រង់អតីតកាលធម្មតាទម្រង់ស្រប positive ឧទាហរណ៍ខាងមុខនេះ I walked to school ខ្ញុំបានដើរទៅសាលារៀនអញ្ចឹងយើងមើលទម្រង់ទាំងអស់គ្នាតើទម្រង់ past simple tense positive មានលក្ខណៈបែបណា form I you walk you walk he she it walk walk មាន ed we they walk អូខេតទៀត add ed to regular verb គេឲ្យយើងបន្ថែម ed ទៅកាន់កិរិយាសព្ទដែលធម្មតាឬក៏កិរិយាសព្ទដែលមិនផ្លាស់ប្ដូររូបរាងកិរិយាសព្ទធម្មតាកិរិយាសព្ទដែលមិនប្រែប្រួល The verb is the same for all the time មានថាកិរិយាសព្ទនេះគឺវាដូចគ្នាគ្រប់បរិបទទាំងអស់គឺយើងវាប្រើបានជាមួយនឹងគ្រប់បរិបទទាំងអស់ចំពោះកិរិយាសព្ទដែលវាមិនប្រែប្រួលរូបរាងដោយគ្រាន់តែថែម ed ទៅយើងអាចប្រើវាជាមួយបរិបទទាំងអស់ដូចជាពាក្យ I you she he it we and they ឧទាហរណ៍ខាងលើកន្លងនេះគឺគេឲ្យយើងបំបញ្ញមិញហើយអញ្ចឹងមានន័យថាកិរិយាសព្ទដែលមិនប្រែប្រួលហ្នឹងកិរិយាសព្ទហ្នឹងគឺវាប្រើប្រាស់បានគ្រប់បរិបទទាំងអស់ចាប់ពី I we you they he she it ហ្នឹងកំណត់សម្គាល់ note spelling ការប្រកបអញ្ចឹងគេប្រកបបែបម៉េចឧទាហរណ៍ពាក្យ like អញ្ចឹងវាទៅជា like មាន ed ឬក៏មានតែ d ដោយសារតែវាមាន e ស្រាប់យើងដាក់តែ d មក like ចូលចិត្តបានចូលចិត្ត study ទៅជា studied អូខេ stop ទៅជា stop ពីទ្វេ p បណ្ដាក់ ed អញ្ចឹងតើវាហេតុអ្វីបានវាមានលក្ខណៈបែបហ្នឹងវាទៅជាបែបហ្នឹងអញ្ចឹងយើងមើលការបញ្ចូលទាំងអស់គ្នាគេថាម៉េច verb ending in e at d ចំពោះកិរិយាសព្ទណាដែលវាបញ្ចប់ដោយអក្សរ e យើងគ្រាន់តែថែម d មកឧទាហរណ៍ពាក្យ like ចប់ដោយ e ថែមតែ d មកទៅជា like អញ្ចឹងគឺបែបហ្នឹងតទៀត consonant plus y គ្រប់ទាំងព្យញ្ជនៈទាំងឡាយណាដែលវាមានបូក y ឬក៏បញ្ចប់ដោយ y ហ្នឹងគឺយើងបដូរពី y ទៅជា i ហើយយើងបូក ed នេះគឺបូក ed នេះយើងមើលព្យញ្ជនៈដែលបូក y ទៅផ្លាស់ប្ដូរពី y ទៅជា i សិនហើយយើងបូក ed តទៀតគេថាម៉េច vowel plus consonant the vowel the consonant and add ed គេថានៅពេលដែលយើងឃើញពាក្យទាំងឡាយណាដែលវាមានស្រៈបូកព្យញ្ជនៈអញ្ចឹងកន្លែងណាចុងក្រោយគេនេះស្រៈបូកព្យញ្ជនៈ o គឺស្រៈ p គឺជាព្យញ្ជនៈអញ្ចឹងស្រៈបូកព្យញ្ជនៈយើងត្រូវទ្វេព្យញ្ជនៈដែលនៅខាងចុងហ្នឹងមួយទៀតឬក៏បូកព្យញ្ជនៈដែលនៅខាងចុងដែលដូចគ្នានឹងមួយទៀតហើយបានយើងថែម ed ដើម្បីធ្វើឲ្យវាទៅជាទម្រង់អតីតកាលចំពោះកិរិយាសព្ទដែលមិនប្រែប្រួលរូបរាងឬក៏កិរិយាសព្ទធម្មតា regular verb នេះបាទតទៀត y and w at the end of a word are not consonant sound so verb ending in y or w do not double the consonant អញ្ចឹងគេថាព្យញ្ជនៈ y ហើយនិងព្យញ្ជនៈ w នៅខាងចុងនៃពាក្យមួយគឺវាមិនមែនជាសំឡេងព្យញ្ជនៈឡើយ y និង w នេះគឺនៅខាងចុងនៃពាក្យមួយគឺមិនមែនជាសំឡេងនៃព្យញ្ជនៈឡើយដូច្នោះកិរិយាសព្ទដែលបញ្ចប់ដោយ y ឬក៏ w គឺមិនត្រូវធ្វើព្យញ្ជនៈនោះទេឧទាហរណ៍ពាក្យ play នេះគឺវាបញ្ចប់ដោយ y អញ្ចឹងគឺវាមិនបានបញ្ចេញសំឡេងព្យញ្ជនៈទេអញ្ចឹងយើងមិនបាច់ធ្វើវាទេយើងគ្រាន់តែដាក់ទៅជា play ថែម ed មកមិនបាច់ធ្វើ y វាទៀតទេទៅ play ទៅជា play បែបនេះអូខេអញ្ចឹងមេរៀនរបស់យើងក៏មានប៉ុណ្ណឹងហើយសង្ឃឹមថាបងប្អូននឹងចេះប្រើប្រាស់អំពី past simple tense positive នេះអញ្ចឹង past simple tense positive នេះគឺ positive នេះគឺចង់ប្រើប្រាស់ទៅលើទម្រង់អតីតកាលធម្មតាគឺគេប្រើទៅលើសកម្មភាពដែលបានកើតឡើងពីមុនមកពីម្សិលមិញពីម្សិលមួយថ្ងៃ
ចឹងគឺគ្រប់ទាំងសកម្មភាពអតីតកាលទាំងឡាយណាបើសិនតែគេចង់ប្រើគេយកប្រើ past simple tense នឹងមកប្រើចឹងទើបត្រឹមត្រូវទម្រង់អតីតកាលធម្មតាសូមអរគុណបងប្អូនចំពោះការសិក្សាជាមួយគ្នានៅមេរៀនថ្មីមួយនេះហើយសូមឲ្យបងប្អូនបានជួយ subscribe ម្នាក់មួយមកដើម្បីឲ្យខ្ញុំបានខិតខំរកមេរៀនថ្មីដើម្បីឲ្យជួយពន្យល់បងប្អូនឲ្យបានសិក្សាអំពីភាសាអង់គ្លេសឲ្យបានច្បាស់ស្ទាត់ជំនាញទាំងអស់គ្នាសូមអរគុណសូមជម្រាបលា